ជម្រាបសួរលោកមករាឌីចា៎បាទជម្រាបសួរចាស់ថ្នាំពលកសិកម្មត្រូវបានកសិករខ្មែរប្រើប្រាស់យ៉ាងផុសផុលបំផុតនិងមានជាច្រើនប្រភេទថ្នាំពលកសិកម្មទាំងអស់នោះមានអ្វីខ្លះដែលទៅនៅក្នុងទម្រង់បែបណាបាទថ្នាំពលកសិកម្ម ដែលប្រើប្រាស់នៅប្រទេសកម្ពុជាគឺតាមការអង្កេតរបស់ក្រុមការងាររបស់អង្គការសិទ្ធិគឺយើងឃើញថាមានច្រើនជាង100ហុកសិបប្រាំមួយមុខតាមឈ្មោះទូទៅហើយនិងប្រមាណជាប្រាំបីរយមុខតាមឈ្មោះពេទ្យកម្មដែលមានលក់នៅលើទីផ្សារក្នុងប្រទេសកម្ពុជាហើយថ្នាំពលទាំងនោះគេរៀបចំជារូបមន្តផ្សេងៗគ្នាខ្លះទៅថ្នាំពលរាវ ខ្លះជាថ្នាំពលរៀងម្សៅហើយថ្នាំពលខ្លះម្សៅលាយទឹកបាទហើយមួយទៀតអាចជាគ្រាប់ចាចាតើថ្នាំពលកសិកម្មឬក៏ថ្នាំគីមីទាំងអស់នោះកសិករយើងគាត់មកយកមកប្រើក្នុងបំណងអ្វីគឺជាថ្នាំសម្លាប់សត្វល្អិតជាថ្នាំផ្ដល់ការជួយឲ្យមានបានទិន្នផលល្អឬក៏ជាអ្វីទៅចាបាទ ជាច្រើនថ្នាំពលទាំងនោះគឺជាថ្នាំពលដែលកសិករមានគោលបំណងគឺដើម្បីសម្លាប់សត្វល្អិតបាទមានដង្កូវមានមេម៉ាតូតឬក៏មេអំបៅអីផ្សេងៗហ្នឹងបាទហើយមានមកក្រុមទៀតដែលកំពុងតែផលផុសនៅក្នុងការប្រើប្រាស់ដែរគឺថ្នាំពលសម្លាប់គេហៅថាសម្លាប់ពពួករុក្ខជាតិគឺសម្លាប់បាទដែលគាត់ប្រើដើម្បីសម្លាប់ស្មៅឬក៏រុក្ខជាតិ ដល់នៅក្នុងស្រែចម្ការរបស់ប្រជាកសិករយើងចា៎បាទហើយមានថ្នាំពលមួយមុខទៀតដែលកសិករយើងនិយមប្រើដែរគឺថ្នាំពលសម្លាប់ពួកសត្វកកេមានអត់បាទសត្វកណ្ដោចជាដើមចា៎ចា៎សត្វកណ្ដោចុះតើថ្នាំពលទាំងអស់នេះមានមួយណាខ្លាំងជាងមួយណាឬក៏ គ្រោះថ្នាក់ខ្លាំងក្នុងនៃខ្ញុំនិយាយនេះគឺថាពុលខ្លាំងដែលគ្រោះថ្នាក់ខ្លាំងចំពោះសុខភាពបាទបើយើងគិតពីថាថ្នាំពុលគឺជាទូទៅវាមានគ្រោះថ្នាក់ច្រើនបាទដល់ការរស់នៅរបស់សត្វឬក៏មនុស្សដែលមានជីវិតនឹងបាទហើយវាមានការពុលគ្រោះថ្នាក់ខ្លាំងឬក៏សោយគឺបើតាមអង្គការ សុខភាពពិភពលោកបានចាត់ថ្នាក់ថ្នាំពុលនេះបាទសំខាន់មាន4សំខាន់គឺមានក្រុមគេហៅថាមួយអាជាថ្នាំពុលក្រៃលែងប្រភេទទី2គឺបាទគេហៅថាមួយបេគឺបាទថ្នាំពុលខ្លាំងថ្នាំពុលកម្រិតពុលទី3គឺនៅក្នុងចំណាត់ថ្នាក់ទី2គេហៅថាពុលមធ្យមហើយកម្រិតពុលគេហៅថាចំណាត់ថ្នាក់ទី4គឺពុលតិចតួច ចឹងតាមសំណាក់ថ្នាក់អង្គការសុខភាពពិភពលោកនេះគឺបាននេថាគ្រប់ថ្នាំពលទាំងអស់ដែលកសិករប្រើប្រាស់គឺសុទ្ធតែមានបង្កការពុលទៅដល់ប្រជាកសិករឬក៏អ្នកប្រើប្រាស់បាទដោយសារថាថ្នាំពលកសិកម្មឬក៏ថាជីគីមីកសិកម្មនេះគឺជាផលិតផលមួយដែលពេលខ្លះវាលែងមិនអាចថាឈប់ប្រើបានទៅហើយនៅក្នុងកសិកម្មក្នុងប្រទេសកម្ពុជាបច្ចុប្បន្នពីព្រោះកសិករទាំងអស់គាត់យល់ឃើញថាបើសិនជាមិនប្រើនៅក្នុងស្រែយើងដូច្នេះសត្វកណ្ដោ
chích rưu có tha miên thân khá đại mình đại ách mình bạc bọt khăn đó sẽ có phép đại rì tế. Bà, thì trong các trận trời nát, miên cả bà yàng từ lùm từ lý nơi khăn vi xài cả sạm nơi khăn nằm phô lưu chí trang phục hết. Bà, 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 ពុលតិចតួចបាទយកទៅប្រើប្រាស់បាទហើយយើងដឹងហើយអង្គការសុខភាពពិភពលោកបានហាមមិនអោយប្រើប្រាស់នៅថ្នាំពុលនៅក្នុងចំណាត់ថ្នាក់មួយ A និងមួយ B ពួកអេវីពុលខ្លាំងក្លាហើយនឹងមានថ្នាំពុលមួយចំនួនទៀតដែលមានគ្រោះថ្នាក់ទៅដល់សុខភាពយូរអង្វែងដែរអញ្ចឹងមានការហាមឃាត់ឧទាហរណ៍ថ្នាំពុលនៅក្នុងក្រុមអកណូក្លូរីន គឺជាថ្នាំពុលដែលអាចបង្កទៅជាមានជំងឺមហារីកហើយនឹងវាបានបន្សល់ទុកនៅពេលគេប្រើប្រាស់ហ្នឹងគឺនៅក្នុងបរិស្ថានយូរអង្វែងអញ្ចឹងមានការហាមឃាត់ជាសកលនេះខ្ញុំចង់ជំរាបសួរថាតើថ្នាំពុលប្រភេទនេះមានដាក់លក់នៅក្នុងទីផ្សារកម្ពុជាដែរឬទេចំពោះថ្នាំពុលចំពោះគ្រោះថ្នាក់ខ្លាំងនេះគឺយើងឃើញសង្កេតឃើញនៅតែមានការដាក់តាំងលក់នៅក្នុងប្រទេសកម្ពុជាយើងដែរយើងអាចសម្គាល់បានបើសិនជាគេ ឬក៏ក្រុមហ៊ុនអាចអនុវត្តទៅតាមការណែនាំរបស់អង្គការសុខភាពពិភពលោកឬក៏អង្គការស្បៀងអាហារនិងកសិកម្មពិភពលោកនោះគឺ
ឺថ្នាំពុលប្រភេទដែលគ្រោះថ្នាក់ខ្លាំងនៅក្នុងចំណាត់ថ្នាក់1A1B នេះគឺគេឲ្យត្រូវសរសេរជាបាទមានសញ្ញាក្បាលខ្មោចហើយនឹងមានវ័នវាពណ៌ក្រហមឥឡូវយើងដឹងហើយថាការប្រើប្រាស់ថ្នាំពុលឬក៏ថ្នាំគីមីកសិកម្មនេះគឺជាអ្វីដែលមិនអាចជៀសបានទាំងស្រុងទេលោកដែលបានធ្វើការស្រាវជ្រាវយ៉ាងច្រើនទាក់ទងនឹងបញ្ហាគ្រោះថ្នាក់នៃការប្រើប្រាស់ថ្នាំគីមីនោះតើអ្វីទៅដែលជាគ្រោះថ្នាក់សម្រាប់ប្រជាកសិករយើងដែលគាត់ជាអ្នកប្រើប្រាស់ថ្នាំផ្ទាល់តែម្ដងនោះចា៎បាទតែតើនឹងសំណួរខាងដើមនេះខ្ញុំសូមធ្វើការបកស្រាយតិចតើតើនឹងថាយើងមានជំរើសផ្សេងផ្សេងទៀតតែมันអាចចាំបាច់ឲ្យយើងមានការប្រើប្រាស់ថ្នាំពុលឧទាហរណ៍ឥឡូវនេះកំពុងតែពេញនិយមគឺគេធ្វើកសិកម្មសរីរាង្គជាប្រព័ន្ធកសិកម្មមួយដែលมันប្រើប្រាស់នៅសារធាតុគីមីសង្យោគនេះជាមធ្យោបាយមួយល្អប្រសើរដែលធានាបាននៅសុវត្ថិភាពចំណីអាហារហើយកំពុងចលនានៅពិភពលោកបច្ចុប្បន្ននេះគឺមានការងាកទៅរកច្រើនហើយកាន់តែកើនឡើងពីមួយឆ្នាំទៅមួយឆ្នាំគឺទៅរកកសិកម្មសរីរាង្គចំពោះហេតុអីបានគេងាកទៅរកការធ្វើកសិកម្មបែបសរីរាង្គនេះគឺបានន័យថាវាមានផលលំបាកឬក៏ផលគ្រោះថ្នាក់នៃថ្នាំពុលកសិកម្មក៏ដូចជាជីគីមីបាទទៅលើសុខភាពកសិករជាអ្នកប្រើប្រាស់ផ្ទាល់ឬក៏អ្នកបរិភោគបាទគឺទី1នៅពេលការប្រើប្រាស់ថ្នាំពុលគឺវាអាចបង្កជាការពុលពីរបែបបាទសំខាន់បាទទី1គេហៅថាការពុលភ្លាមភ្លាមខ្លាំងខ្លាភ្លាមភ្លាមគឺបានន័យថាថ្នាំពុលប៉ះត្រូវអ្នកប្រើប្រាស់ឬក៏កសិករបាទក្នុងបរិមាណខ្លាំងបរិមាណច្រើនហើយធ្វើឲ្យអ្នករងគ្រោះនោះពុលគ្រោះថ្នាក់ភ្លាមភ្លាមតែម្ដងហើយមានអាការៈដូចជាឈឺក្បាលវល់មុខបាទធីងធូងឬថប់បង្ហើមឈឺក្បាលវល់មុខបាទជាទូទៅកសិករតែងតែជួបប្រទះរោគសញ្ញាញឹកញាប់ជាងគេគឺឈឺក្បាលវល់មុខនេះបាទហើយនឹងធីងធូងហើយក្នុងករណីខ្លះដែលថ្នាំពុលឈាមចូលច្រើនគឺអាចបង្កឲ្យទៅជាដួលសន្លប់នៅនឹងកន្លែងតែម្ដងត្រែចំការបាទនៅតែកន្លែងតែម្ដងបាទនឹងជាការគ្រោះថ្នាក់ធ្ងន់ធ្ងរបាទវាភ្លាមភ្លាមដែលបរិមាណថ្នាំពុលចូលទៅក្នុងខ្លួនបាទច្រើនហើយគិតរយៈពេលខ្លីហើយគ្រោះថ្នាក់មួយទៀតដែលគេហៅថាពុលរ៉ាំរ៉ៃបានន័យថាថ្នាំពុលបានចូលជ្រាបចូលទៅក្នុងខ្លួនមនុស្សយើងបាទបន្តិចម្ដងបន្តិចម្ដងតាមការប្រើប្រាស់ឬក៏តាមការបរិភោគអាហារដែលមានជាតិពុលហ្នឹងបាទអញ្ចឹងរាប់ខែរាប់ឆ្នាំទៅវាបង្កកទៅក្នុងអាសាគីមកាយរបស់យើងជាពិសេសជាលិកាខ្លាំងវាធ្វើឲ្យថ្នាំពុលហ្នឹងធ្វើទុកទុះដល់សុខភាពរបស់ប្រជាកសិកររបស់យើងរោគសញ្ញាដែលមានការសំខាន់នោះគឺអាចធ្វើឲ្យបាទពុលដល់សរសៃប្រសាទធ្វើឲ្យឆាប់ភ្លេចឬក៏ការចងចាំមិនល្អបាទហើយថ្នាំពុលមួយប្រភេទខ្លះទៀតគឺធ្វើទុកទុះទៅដល់ថ្លើមបាទបានតែគ្រឿងក្នុងមានថ្លើមក្រពះបាទធ្វើឲ្យរលាកថ្លើមធ្វើឲ្យរលាកក្រពះហើយធ្វើឲ្យមានការប្រែប្រួលនៅប្រព័ន្ធអរម៉ូននិងប្រព័ន្ធការពាររាងកាយចឹងធ្វើឲ្យអ្នកជំងឺមួយចំនួនគឺអាចคล้ายទៅជាមានជំងឺរលាកនៅប្រដាប់ឬក្នុងទាំងអស់នេះហើយបើសិនជានៅបន្តការប្រើប្រាស់ទៀតគឺអាចធ្វើឲ្យបាទឬក៏មានការទទួលរងនៅថ្នាំពុលបន្ថែមទៀតគឺធ្វើឲ្យរហូតដល់មានការជាជំងឺមហារីកបាទដែលថ្មីថ្មីនេះគឺយើងឃើញមានរបាយការណ៍នៃការសិក្សាជាច្រើនដែលបានបង្ហាញថាថ្នាំពុលមួយចំនួនជាមូលហេតុធ្វើឲ្យកើតនៅជំងឺមហារីកបាទហើយមានគ្រោះថ្នាក់មួយទៀតដែលគួរទៅយកចិត្តទុកដាក់បាទដូចឆ្នាំនេះតាមយុទ្ធនាការសប្តាហ៍មិនប្រើប្រាស់ថ្នាំកសិកម្មបាទបានបង្ហាញពីផុសតាងមួយចំនួនតែថាមានថ្នាំពុលមួយចំនួនគឺបង្កឲ្យមានការប៉ះពាល់ដល់ការលូតលាស់របស់កុមារប៉ះពាល់ទាំងរាងកាយប៉ះពាល់ទាំងផ្នែកស្មារតីរបស់កុមារបាទអញ្ចឹងធ្វើឲ្យកុមារនឹងមានបញ្ញាមិនរៀងវ័យឬក៏ប៉ះពាល់ដល់រូបរាងកាយរបស់កុមារហ្នឹងគឺធ្វើឲ្យមានការលូតលាស់មិនប្រក្រតីចាចាចុះចំពោះអ្នកដែលបានបរិភោគអាហារដែលមានជាតិគីមីទាំងអស់នោះតើតាមរយៈការលូតលាស់តើថ្នាំពុលទាំងអស់នោះវាអាចរសាបរលាបបាត់ទៅគ្មានផលប៉ះពាល់អ្វីដល់អ្នកបរិភោគឬក៏មាននៅសល់នៅសេសសល់មានទៀតចាម
បាទនឹងហើយដែលជាកង្វល់របស់អ្នកបរិភោគដែលយើងឃើញថាការសិក្សាជាច្រើនក៏បានបង្ហាញថាកាកសំណល់របស់សារធាតុគីមីរបស់ថ្នាំពុលនៅជាប់នឹងផ្លែឈើបន្លែនិងផលិតផលមួយចំនួនទៀតបាទហើយផលិតផលនេះបើសិនជាយើងហូបបាទហូបប៉ះត្រូវហើយមួយថ្ងៃហូបតិចមួយថ្ងៃហូបតិចបាទអញ្ចឹងគេក៏បានធ្វើការសិក្សាឃើញថាវាបង្កឲ្យកើតជាជំងឺបាទមួយចំនួនដែរដូចជាជំងឺបាត់ការចងចាំប្រព័ន្ធសារទៅលើប្រសាទសាហើយអ្វីដែលសំខាន់ហើយកើតជាញឹកញាប់នោះគឺការរលាកបាទរលាកថ្លើមនិងរលាកក្រពះជាដើមហើយបើសិនជាយើងហូបយូរយូរទៅវាអាចធ្វើឲ្យយើងនឹងមានជាជំងឺពកឬកើតទៅជាជំងឺមហារីកតែម្ដងចា៎បាទហើយយើងឃើញថាចំពោះស្ត្រីវិញបើសិនជាយើងមានការជួនកាលគឺអាចជាពិសេសស្ត្រីដែលមានផ្ទៃពោះហ្នឹងគឺអាចធ្វើឲ្យមានការរលូតធារកក៏ធារកក្នុងផ្ទៃនឹងស្លាប់ចា៎ចា៎បាទឬក៏ក្នុងលក្ខណៈធ្ងន់ធ្ងរនោះគឺធ្វើឲ្យធារកក្មេងដែលកើតមកហ្នឹងគឺមានរូបរាងខុសប្រក្រតីដែលថាខុសលក្ខណៈនាងខ្ញុំចង់ជម្រាបសួរមួយទៀតថាបើសិនជាក្នុងករណីស្រែម្ដុំនោះគេប្រើប្រាស់ជីគីមីថ្នាំពុលគីមីដែលមានកម្រិតតិចទួយក្ដោយពុលខ្លាំងក្ដោយសូម្បីតែបរិស្ថាននៅជុំវិញដីស្រែចឹងទឹកដែលនៅពីក្រោមនឹងការប្រើប្រាស់របស់ប្រជាជននៅជុំវិញហ្នឹងក៏រងទទួលផលប៉ះពាល់ពីថ្នាំគីមីនោះដែរបាទត្រឹមត្រូវណាស់គឺព្រោះអីនៅក្នុងបរិស្ថានតែមួយគឺនៅពេលដែលមានការប្រើប្រាស់ថ្នាំពុលបាទនៅបាញ់ថ្នាំពុលទៅវារសាប់តាមខ្យល់ហើយរសាប់តាមទឹកចឹងវាអាចចូលថ្នាំពុលនៅពេលដែលបាញ់ចេញពីបំពង់ប្រើប្រាស់ទៅបាទមួយទៀតដូចជាប្រទេសកម្ពុជាជាប្រទេសមានភ្លៀងចឹងគឺថ្នាំពុលមួយចំនួនតែយើងបាញ់នៅលើស្រែចម្ការដែលមានកន្លែងខ្ពស់ចឹងថ្នាំពុលមួយចំនួនគឺវាអាចហូរទៅតាមទឹកភ្លៀងបាទហូរចាក់ទៅដល់ប្រព័ន្ធទឹកប្រើប្រាស់របស់យើងចា៎អញ្ចឹងធ្វើឲ្យថ្នាំពុលមួយចំនួននោះគឺវាមិនសារប្រលៀបនៅក្នុងបរិស្ថានភ្លាមទេចា៎ហើយជួយឲ្យមានការបង្ការបង្កគ្រោះថ្នាក់ដល់សុខភាពចា៎ចោះឧបមាថាដូចលោកមានប្រសាអំបីមិញអញ្ចឹងថាទឹកភ្លៀងធ្លាក់មកទឹកយើងនោះមានជាតិគីមីពុលកសិកម្មនៅក្នុងជាមួយនឹងហើយទោះបីជាយើងយកមកច្រោះឬយកមកដាំក៏វានៅរក្សាជាតិគីមីពុលនោះនៅក្នុងទឹកដដែលបាទត្រឹមត្រូវហើយបើសិនជាយើងគ្រាន់តែថាយកមកដើម្បីដាំឲ្យពុះបាទអញ្ចឹងសារធាតុគីមីគឺយើងសីតុណ្ហភាពចំពោះថា100អង្សាឬ100អង្សាសេជាងនេះគឺមិនអាចធ្វើឲ្យមានប្រតិកម្មអ្វីចំពោះសារធាតុថ្នាំគីមីកសកម្មនឹងទេបាទហើយច្រោះក៏មានការបាទគឺច្រោះគឺក្នុងករណីខ្លះគេអាចធ្វើការច្រោះបាននៅដែលមានគេច្រោះឲ្យប្រើនៅខ្ជូងនៅប្រើខ្សាច់ដែលមានការដំណាក់កាលទៅបានអាចច្រោះបានចា៎ចា៎យើងដឹងហើយថាមធ្យោបាយដ៏ប្រសើរបំផុតនោះគឺយើងត្រូវតែទទួលទានអាហារដែលហៅថាកសិកម្មសរីរាង្គក៏ប៉ុន្តែនៅក្នុងករណីដែលយើងត្រូវតែទទួលទានអាហារដែលមានជាតិថ្នាំពុលនេះថាតើការលាងទឹកការចម្អិននឹងគឺនៅតែមិនគ្រប់គ្រាន់ទេឬក៏យើងអាចជៀសវាងធ្វើអ្វីបានតាក់ទងនឹងនេះគឺមានការងារជាច្រើនការពិសោធន៍មួយចំនួនដែលគេថានៅពេលមានសង្ស័យថាបន្លែរបស់យើងមានកាកសំណល់ថ្នាំពុលគឺមានអ្នកខ្លះបាទលាងទឹកក្រានសាបាទបានលាងទឹកដោយទឹកម៉ាស៊ីនបាទបោលរហូតបាទដើម្បីកុំឲ្យបាទថ្នាំពុលនឹងជាប់ខ្លះទៀតយកទៅត្រាំនឹងទឹកអង្ករហើយអ្នកខ្លះទៀតគឺយកទៅត្រាំនឹងជាតិអំបិលបាទទឹកអំបិលចូលខ្ញុំអំបិលបាទខ្ញុំមានមធ្យោបាយជាច្រើនបាទបានស្គាល់ថានេះគ្រាន់តែជាការងារមួយក្នុងការងារកាត់បន្ថយការសំណល់ថ្នាំពុលដែលវាកកសន្សំទៅលើភ្នាក់កោសិការបស់ចំណីអាហារបន្លែផ្លែឈើចំណីអាហារបាទបន្លែផ្លែឈើនឹងតែប៉ុណ្ណោះប៉ុន្តែយើងតោងតែគិតថាថ្នាំពុលមួយចំនួនទៀតនោះគឺវាគេហៅថាវាជ្រាបក្នុងប្រព័ន្ធបាទអញ្ចឹងបានគេថាថ្នាំពុលមួយចំនួនទៀតវាចូលទៅក្នុងជាលិកាខាងក្នុងរបស់បន្លែផ្លែឈើអញ្ចឹងទោះបីជាលាងសម្អាតយ៉ាងណាក៏វាមិនអាចជ្រះបានដែរចានេះបានន័យថាគ្រាន់តែជាមធ្យោបាយដ៏តូចមួយនឹងដើម្បីជួយកាត់បន្ថយតែប៉ុណ្ណោះមិនមែនជាដំណោះស្រាយទេបាទមិនមែនជាដំណោះស្រាយទេចាចា
Thank you.